យើងមើលគាត់មិនខំបានព្រោះស្អាតហើយបាយតាមបាររបស់យើងហ្នឹងយើងមើលអត់ខំបានសោះស្អាតតែបាក់យ៉ាងម៉េចតាមឯងខំណាแม่เนี่ย